ស្គាល់តែកូនស្រីធរនាងតាក់ស៊ីម្ចាស់បតលោកកូនយុនមិនត្រឹមតែមានសម្រាប់ផលផង bà phụ ơi mà ha chôn miền ca phía bà chỉ kháng đòi mình được mà thá nì tạ sĩ miền con sợi thó đó sợ át bà ní xa phò đà. Bà chân nam anh con sợi thó là bà nì tạ sĩ cư miền chung mùa thá kể hạ chung mùa kháng cư bì em. Bà ta bà chân bàn đà bà chân bàn niên cư miền ở dụ tơm đà mập hay chân nam tại bà nó. Bà chân nì tạ tiên nú bà niên ban bằng hạp thả bà chân bàn niên mình toàn miền mà chạm bà đồn ở lại tì. ពលគឺនៅដំណេមូលហេតុដែលនាងមិនតាន់មានសង្សារគឺដោយសារតែនាងកថានៅបាការនៅម្នាក់ឯងមានភាពសប្បាយចិត្តបើបាយកគ្នាមកមិនចេះបើយល់ចិត្តគ្នាគិតតែប្រច័ណ្ឌនោះគឺវាឈានដល់ការបែកបាក់ជាក់ជាមិនខានពេលព្រោះនាងគឺជាអ្នកសិល្បៈអញ្ចឹងការប្រច័ណ្ឌអាចនឹងកាត់ឡើងមានច្រើនបើហេតុនេះទើបនាងមិនចង់បើមានមនុស្សមានមនុស្សបរិករមានស្នេហាឡើយ បច្ចុប្បន្នបាញ់កូនធរបាទកូនស្រីធរបាទនីតាក់ស៊ីបាទគឺជាតារាចម្រៀងមួយរូបដែលមានទឹកដនសម្លេងពីរោះបាទផងដែរបាទនៅក្នុងវិថីសិល្បៈបាទដោយនៅក្នុងនោះគឺនាងក៏បានធ្វើការបាទច្រៀងឬក៏ខោវើបាទចម្រៀងជាច្រើនបាទផងដែរបាទរួមមានបាទលោកកូជុនបាទរបស់តារាចម្រៀងអូរីជីណលលោកណូលីបារីខតជាដើម បាទជានិច្ចរឿងរ៉ាវមួយដែលថាបងប្អូនផាជាអាចស្គាល់ហើយមកចាក់បទចម្រៀងបាទលោកកូនយើងបាទលោកកូនយុនដែលគាត់គឺគាត់ច្រៀងខោវើស្រីបាទខោវើគឺមកពីបទចម្រៀងបាទលោកកូនយុនរបស់លោកបាទណូលីបាទរីខតនោះបាទជានិច្ចរឿងរ៉ាវថាពិតជាមិនធម្មតាទេនេះតាក់ស៊ីមានកូនស្រីធរដល់គួរឲ្យស្រឡាញ់បាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា